យ <San> ើងមកតាមដានព្រឹត្តិការនៅក្នុងប្រទេសថៃនៅក្នុងពេលថ្មីថ្មីនេះគឺសមត្ថកិច្ចថៃបានចាប់ខ្លួនមនុស្សដល់18នាក់ពាក់ព័ន្ធទៅនឹងបတ်ឆោបោកតាមប្រព័ន្ធពីរ៉ាមីតដែលយើងហៅថាប្រភេទកាបោកជាប្រព័ន្ធតតគ្នានេះហើយអ្នកណាដែលរកលុយចូលទៅក្នុងមិនដាញរបស់ខ្លួនបានច្រើននឹងទទួលបាននៅភៀលៀបកាន់តែច្រើន ហើយរឿងនេះគឺបានកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងផងដែរតែថ្មីថ្មីនេះមានដូចការចាប់ខ្លួនជាបន្តបតបមកហើយឥឡូវនេះនៅប្រទេសថៃហ្នឹងក៏មានផ្ទុះរឿងនេះផងដែរហើយសុទ្ធតែជាតារាល្បីល្បីបានចូលរួមនៅក្នុងការចាញ់បោកតតគ្នានេះនៅក្នុងសកម្មភាពក្នុងគម្រោងការនៃការឆោបោកលើកនេះគឺគេ យកនៅតំណែងប្រភេទអាហារបពន់ធ្វើជាធ្នាក់ឬក៏ជាផែនការដើម្បីទិញលក់ដោយរៀបចំជាប្រព័ន្ធនេះបយងទៅតាមមន្ត្រីនគរបាលថៃដែលបានបញ្ជាក់ឋានទៅក្នុងចំណោមមនុស្សដែលត្រូវបានចាប់ខ្លួននោះក៏មានតារាល្បីល្បីជាច្រើនអ្នកផងដែរនៅក្នុងនោះគឺសមាជិកបានរឹបអោបបាននៅរថយន្តទំនើបជាច្រើនគ្រឿង និងទឹកប្រាក់តរទៅរាប់លានដុល្លារសហរដ្ឋអាមេរិកការចាប់ខ្លួននេះគឺតបទៅតាមការតវ៉ារបស់ពលរដ្ឋជាង1000នាក់ដែលបានតាកပြែតបង្ហាញទៅសមត្ថកិច្ចថាខ្លួនបានចាញ់បោកនៅក្រុមហ៊ុនមួយឈ្មោះហៅថា Icon Group ហើយក្រុមហ៊ុននេះក៏បានអូសទាញនៅពួកគេឲ្យទិញនៅផលិតផលហើយនឹងសັນ約ាថានឹងផ្ដល់ប្រាក់ចំណេញយ៉ាងច្រើនសន្ធឹកសន្ធាប់ ឲ្យពួកគេត្រឡប់មកវិញផងដែរលោកវរាថាផនហៅប៊ូសផលដែលជាបិតាស្ថាបនិកនិងជានាយកនៃប្រតិបត្តិក្រុមហ៊ុន Icon គ្រប់នេះគឺត្រូវបានចាប់ខ្លួនតាំងពីថ្ងៃពិសិលមិញរួមជាមួយនឹងពិធីកពិធីក ാരണ ីទូរទស្សន៍និងតារាភាពយន្តស្រីដ៏ល្បីរាប់សិបឆ្នាំមកហើយគឺឈ្មោះនាងវឌ្ឍនៈមន្ត្រី ហើយអាជ្ញាធរបានថ្លែងថាពួកគីនេះគឺបានបង្កកនៅគណៈនាយកធានាគាដែលមានធំធំក្នុងក្រុមហ៊ុន Icon Group ដែលសរុបជាតឹកប្រាក់ដល់ទៅ125លានបាតឬក៏ស្មើនឹង3កណ្ដោសញ្ញា8លានដុល្លារសហរដ្ឋអាមេរិកម្តែប៉ុណ្ណោះគឺបានរិបអោសនៅឡានទំនើបទំនើបជាច្រើនគ្រឿងផងដែររួមទាំងឡាន Max Porsche ហើយនឹង Ford ផងដែរសមត្ថកិច្ច បានបន្តតាមដាននៃការចារចោសាច់ប្រាក់របស់គណៈនៃមួយចំនួនទៀតដែលតាក់ទងទៅនឹងជនសងសាយទាំងនេះហើយរឿងនេះគឺមិនទាន់បានចប់សពក្រកនៅឡើយនោះទេសមាជិកកម្ពុងតែចង់ដឹងថាតើនរណាខ្លះដែលពាក់ព័ន្ធទៅនឹងសំណុំរឿងនេះហើយបើយោងទៅតាមការបញ្ជាក់របស់អគ្គស្នងការនគរបាលថៃគឺអដាមចនៃគីត្រាត់ផាន់ពេត ដែលបានបញ្ជាក់នៅក្នុងរឿងនេះនៅក្នុងនោះដែរគឺក្រុមហ៊ុន Icon ក្រុមនេះគឺរងនៅការចោតប្រកាន់ថាបានអូសទាញមនុស្សឲ្យដាក់ប្រាក់ទៅក្នុងគម្រោងឆកបោករបស់ខ្លួនដោយបើកបង្រៀនវគ្គថែទាំសុខភាពតាមអនឡាញអ្នកដែលបានចោះឈ្មោះចូលរៀនវគ្គនេះគឺត្រូវក្រុមហ៊ុននាយីអូសទាញរបៀបជាលក្ខណៈបង្ខិតបង្ខំឲ្យទិញនៅផលិតផលរបស់ខ្លួននឹងដាក់នៅប្រាក់ វិនិយោគចាប់ពី2500ទៅ250000បាតប្រហែលជា7500ដុល្លារសហរដ្ឋអាមេរិកជនរងគ្រោះដែលត្រូវបានចាញ់បោកក្រុមហ៊ុនខាងលើនេះមានគ្រប់សម្ទោវណ្ណៈទាំងអស់មានតាំងពីអ្នកក្រីក្ររហូតដល់តារាបាល់ទាត់កម្រិតអាជីពក៏ចាញ់បោកផងដែរហើយនឹងតារាភាពយន្ត គូគេបានបង់ប្រាក់រហូតដល់ជាង600,000បាតទៅឲ្យក្រុមហ៊ុននេះហើយរហូតមកដល់ពេលនេះសមាជិកមិនទាន់ដឹងច្បាស់ថាតើទំហំទឹកប្រាក់ដែលចាញ់បោកនេះមានទំហំប្រហែលទេព្រោះថាកំពុងតែស្រាវជ្រាវជាបន្តទៅទៀតថៃក៏មិនខុសពីប្រទេសដទៃទៀតនោះទេគឺថាតែងតែកើតមាននៅអំពើឆបោកជាហូហែมันអាចបាត់បង់បានទាំងស្រុងបាននោះទេហើយកាលពីឆ្នាំ2023 មានករណីឈោបោកវិធ្យោគទៅតាមបែប forex ដែលអូសទាញមនុស្សរាប់ពាន់អ្នកឲ្យដាក់នៅប្រាក់វិធ្យោគដើម្បីទទួលបាននៅប្រាក់ចំណេញខ្ពស់ហើយម្ចាស់លុយគឺមិនហត់នឿយអ្វីទាំងអស់ចាំតែទទួលប្រាក់ចំណេញឬក៏ទទួលនៅការប្រាក់នេះជាដើម គេមិនទាន់បានដឹងថាតើជន់សង្ស័យដែលចាប់ខ្លួនទាំងនោះបើតុលាការរកឃើញកំហុសដោយការចោតប្រក័ណ្ឌមែនពួកគេនឹងជាប់នៅពន្ធនាគារនៅក្នុងកម្រិតប្រមាណនោះគឺมันបានច្បាស់នៅឡើយនោះទេដែលឯកប្រទេសថៃទ្របមានជន់ឆោបោកអ្នកត្រូវបានតុលាការបដិទុះដាក់ពន្ធនាគាររហូតដល់ទៅ1សែនឆ្នាំកាលអំពីឆ្នាំ1900 89ព្រ uh, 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 ោះទំហំទឹកប្រាក់ឆោបោកនេះវាច្រើនពេកក្រោយមកគឺមានការជាប់គុកបាន8ឆ្នាំក៏ត្រូវតឡាកាដោះលែងវិញអ្វីដែលគេមានការចាប់រំនៅក្នុងប្រព័ន្ធនៃការឆោបោករបស់ក្រមហ៊ុន Icon នេះគឺក្រៅអំពីមីក្លောင်ធំតែ អឺបានបោកទីនេះក៏មានការកាត់សម្គាល់ហើយមានការភ្ញាក់ផ្អើលខ្លាំងជាងគេនោះគេឃើញមានតារាភិបជនរបស់ប្រទេសថៃដែលក្នុងនោះគឺមានអឺការគាត់ខ្លួន4នាក់ផងដែរហើយល្បីគីស្គាល់ច្បាស់ជាងគេនោះគឺតារាភិបជនមួយរូបដែលមានឈ្មោះខ្មែរយើងហៅថាលោកបតវិបតវិអឺការប៉ិតគឺគាត់មានឈ្មោះហៅថាសាមយុរៈណាន់ដែល ជាមនុស្សដែលធ្លាប់ល្បីនៅក្នុងខ្សែភាពយន្តរបស់ប្រទេសថៃគេហៅប៉តវិប៉តវិនេះនៅក្នុងចំណោមនៃការគាត់ខ្លួន18អ្នកនេះក្នុងនោះគឺមានតារាភាពយន្តថៃចំនួន4អ្នកដែលក្នុងនោះគឺមានលោកប៉តវិប៉តវិនេះក៏ធ្លាប់ឃើញមានវត្តមានមកប្រទេសកម្ពុជាដែរដែលគេមិនដឹងថាតើគាត់មកក្នុងវត្តមាននេះគឺដើម្បីអ្វីប៉ុន្តែគេអាច សង្ស័យថាគាត់អាចនឹងមានការពាក់ព័ន្ធជាមួយនឹងប្រព័ន្ធនេះដែរឬក៏យ៉ាងណានេះគឺនៅកម្ពុជានេះมันធ្លាប់ឃើញមានការផ្ដុះឡើងពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនរបស់ Icon នេះណាលាយនោះទេនៅក្នុងនោះដែរគឺក្នុងចំណោមមនុស្សដែលគេបានស្គាល់ហ្នឹងគឺក្រៅអំពីលោកផាត់តវិឬក៏គេហៅលោកសាមនោះគឺមួយទៀតគឺមានលោកក្លងធំឈ្មោះហៅថារតតភុន រដ្ឋពុននឹងគឺជាមេខ ճ លរងដែលជាអ្នកដែលផ្ដើមឲ្យមានបណ្ដាញដែលក្នុងនោះគឺមានការចាត់ចែងឬក៏ឲ្យតារាសិល្បៈឬក៏ក្រុមមនុស្សល្បីល្បីនឹងរកម៉ោយឬក៏រកភี้ยวដើម្បីបោកតតគ្នានេះហើយអ្នកដែលគេស្គាល់ដែលល្បីបន្ទាប់អំពីរដ្ឋពុននេះគឺលោកសាមយុរណ័នដែលហៅថាបតវិនេះឯងក៏ត្រូវបាន ចូលទៅក្នុងមុខសញ្ញានៃការខាត់ខ្លួនរបស់ខាងប៉ូលីសដែរពិព្រុសថាលោកអាចជាអ្នកដែលខុសស្នាជាអ្នកដែលជួយធ្វើការនៅក្នុងក្រុម icon នេះតារាមួយទៀតដែលមានឈ្មោះហៅថាមីនផសະຍាដែលជាភេទស្រីហើយតារាមួយទៀតឈ្មោះថាកាន់កាន់ថាវរភេទប្រុសហើយនិងតារាមួយរូបទៀតឈ្មោះបយបកកន កូវីដប្រុសដែរហើយជើងនេះទៅទៀតគឺក្រុមហ៊ុនមួយទៀតដែលមានឈ្មោះហៅថា B hip លុអាហាបំពន់ក៏បាននឹងកំពុងតែឲ្យមានការដាក់ស្ថិតនៅក្រោមការតាមដានហើយនឹងធ្វើការស្រាវជ្រាវពីប្រទេសថៃផងដែរនេះគឺថាមានការបំពេចសំបុកជាហោហែដែលនៅក្នុងពីលថ្មីថ្មីនេះគឺមានច្រើនដែលចេះតែបកើក អធិមឬក្រំហ៊ុនដើម្បីរៀបចំឲ្យមានជាប្រព័ន្ធដើម្បីបោកតតគ្នាដែលគេឃើញនៅប្រទេសខ្មែរក៏ដូចជានៅប្រទេសថៃនេះក៏មានការកើតនៅសកម្មភាពបែបនេះប៉ុន្តែយ៉ាងណាក៏ដោយនៅក្នុងការខាត់ខ្លួនរបស់ខាងប៉ូលីសនៅក្នុងប្រទេសថៃនេះ គេកំពុងបន្តតទៅទៀតมันអាចចប់ត្រឹមនេះទេគឺថាមានមនុស្សជាច្រើនទៀតដែលអាចនឹងធ្វើការសង្ស័យហើយនឹងគេតាមជាបន្តបតបហើយក៏មានក្រុមហ៊ុនខ្លះក៏កំពុងតែតាមដាននឹងស៊ើបអង្កេតខ្លាចមានបញ្ហានេះកើតឡើងជាបន្តតទៅទៀត